រឿងក្មេងកំព្រាកាលពីពេលនាយមានបរិសអ្នកស្រែម្នាក់ប្រកបរបរចិញ្ចឹមជីវិតតែនឹងដាក់ជុចរកត្រីមកលក់ដូរប៉ុណ្ណោះបរិសនោះមានកូនប្រុស2នាក់កូនបងអាយុ13ឆ្នាំកូនប្អូនអាយុ11ឆ្នាំប្រពន្ធស្លាប់ទៅគាត់នៅពោះម៉ាយជាមួយនឹងកូនទាំងពីរហើយរកស៊ីចិញ្ចឹមកូនតែនឹងដាក់ជុចដដែលវេលាដែលបរិសនោះទៅព្រៃរកវល្លិផ្ដៅនឹងជុចតែងយកកូនបងទៅជាមួយឯកូនប្អូនទុកឲ្យនៅចាំផ្ទះថ្ងៃមួយកូនប្អូនមានសេចក្តីសង្ស័យនឹងឪពុកទៅព្រៃបោចវល្លិផ្ដៅធ្វើជុចពេកណាស់ព្រោះចង់ដឹងថាតើឪពុកធ្វើជុចយ៉ាងណាខ្លួនមិនដែលឃើញសោះក៏និយាយប្រាប់ឪពុកថាខ្ញុំមិនហ៊ាននៅផ្ទះតែម្នាក់ឯងទេខ្ញុំខ្លាចណាស់សូមយកខ្ញុំទៅព្រៃជាមួយផងឪពុកក៏ព្រមយកកូនប្អូនទៅជាមួយលុះទៅដល់ព្រៃឪពុកក៏ខំប្រឹងរកបោចវល្លិផ្ដៅមកហើយយកមកពុះជ្រៀកជាចម្រៀកតូចល្មមនឹងធ្វើជាសរសៃជុចគាត់ក៏រែងធ្វើជាជុចទៅកូនបងដែលធ្លាប់តែតាមឪពុកទៅព្រៃធ្វើជុចសពថ្ងៃមិនដឹងជាឪពុកធ្វើជុចយ៉ាងណាឡើយព្រោះមិនយកចិត្តទុកដាក់នឹងការងារនោះទេគ្រាន់តែបានឃើញជុចជាប់ត្រីតែប៉ុណ្ណោះហើយកូនប្អូនដែលទើបតែនឹងតាមទៅក្នុងព្រៃថ្ងៃនោះក៏ខំពិនិត្យមើលឪពុកធ្វើជុចចាប់តាំងពីការកាន់កំបិតយកទៅកាប់វល្លិផ្ដៅរហូតកើតជាជុចយកទៅដាក់ត្រីជាប់បានត្រីហើយយកត្រីមកដុតអាំងចំអិនជាអាហារជួនជាថ្ងៃនោះឪពុកភ្លេចមិនបានយកដាច់ភ្លើងទៅគ្មានអ្វីនឹងបង្កាត់ភ្លើងអាំងត្រីឲ្យកូនបរិភោគក៏ទៅកាប់ឫស្សីស្ងួតមួយកំណាត់យកមកកូតនឹងគ្នាឲ្យទាល់តែក្តៅកើតជាភ្លើងឆេះបានហើយគាត់ក៏បង្កាត់អាំងត្រីឲ្យកូនទាំងពីរនាក់បរិភោគចំអែតផ្ទៃមួយពេលទៅចំណេជេរកាលមកខាងក្រោយឪពុកមានជំងឺជាទម្ងន់ស្លាប់ទៅកូនទាំងពីរនៅកំពីរញ៉ង់ឥតមេបានិងចិញ្ចឹមបីបាច់ថែរក្សារស់នៅដោយទ្រព្យបន្តិចបន្តួចដែលសល់ពីឪពុកមិនយូរថ្ងៃខែប៉ុន្មានក៏អស់ទ្រព្យនោះទៅប្អូននិយាយនឹងបងថាអោបងអើយកាលពីដើមយើងបានឪពុកទំនុកបំរុងរកស៊ីចិញ្ចឹមយើងទាំងពីរយើងឥតមានសេចក្តីព្រួយលំបាកអ្វីឡើយគឺចាំតែបរិភោគស្រាប់ឥឡូវនេះឪពុកយើងស្លាប់ចោលយើងទៅហើយឯយើងទាំងពីរនាក់ទៀតសោតក៏មិនទាន់ពេញកម្លាំងល្មមនឹងរកស៊ីចិញ្ចឹមជីវិតនោះបានដោយខ្លួនឯងទាំងបងក៏នៅតូចទាំងខ្ញុំក៏នៅតូចនឹងទៅរកស៊ីឈ្នួលជួលព័ន្ធអ្នកជិតខាងក្រែងគេមិនព្រមទទួលពីព្រោះយើងជាមនុស្សកំព្រាអនាថារោគទីពឹងគ្មានគេមិនហ៊ានឲ្យយើងនៅជាមួយ គេ
kế mình tốt chất dương lời hai tay dưỡng miên mê ba thai đệ xà bà đổi chút này tá bón kết chẳng na ai bán ruột nơi chùm mũi nằng kỳ anh bòn ông coi dứ ngày ní nơiแต่mũi tuột đầy là mốm tay là nghỉ nì ngày sải miến ông có đầm bái bó được hộp tê bòn đá xôm tiên kế rứ đôi mà đách nhóm tờ sông tiên kế cứ khma kế khẳng na xú tái bị slap bong sụp ồn mà đách có ồn tha giang đội ni ồn chlai top tới nâng bọn thà nhóm miến đáy pi trường pi cầm nật bị diệt đội nhẹ tiền buồn đài ao ôn anh kết chẳng nắng bất mến tại miền đại chướng tiền pi cầm nật bị dốt đội nhẹ tiền buồn mền hơi tại khuôn dưỡng nới tội na mình ai đừng pồn rê cặp kho lý sáng ở với bàn lời bọn ấy sát cháp viết đai từ pồn rê lý sáng ấy ná đai rứ mà đách cô viết trên chấm côn vì rùa hai côn viết tiền sao thống láng rốc si đốt mê bá viết tiền bàn cho bỏ mà đách có mình kết đó càng nghĩ rồi bỏ ở phục giường phong ồn lẽ bán ở vậy cá bị khăm ở dương nơi ruộng lại quát rốt xí trình chấm tại dương nâng đã chút còn tại bóng mình đang thả quát vừa chút dốt tự đã thấy đói rộ biếp nà tê bóng chăm tại chân tại mà đòn mà dạng tiết cá quát dốt rộ bỏ vậy một phơi chỉ chút có bóng mình chăm hay quát phơi chút lúc miên sụt than bẹp ná có bóng mình đắng chẳng o bá được cho nó ai bóng phơi mà đạch ca khơi tại cả sông tiên rốt xì nuôi kế nằng hai đôi chỉ xuống còn bài ồn ơi cắt kế cắt khma sần cho tôm rom dường thông là mồm rốt xì bàn tế bọn nhóm mình tới sông tiên rứ xì nuôi kể tê mà kể na bị pru dưỡng mình đã sòng tiền rứ xì nuôi kê bà túc chỉ pi chỉ ta chỉ tuốt chỉ lút chỉ liềm một thóp sòng tiền rứ xì nuôi áo cầm láng kề prá đối chỉ sạch thịt cái đấy nhóm mình prom pro tạm bảo vệ đi vùng cho cố nụ đài nè bọn ổn kết khơi thả cá bờ miến nẹ xóp bò chất lỏ đã tiên ở giường rứ cậu bán từ chỗ cao nâng cho vài nỉ dưỡng cậu bán xuống bật tịch từ tại bà bò te pia tới nâng nẹ chất tầm mọ ác rõ xâm lọ này xlẽ đối này miền công hốt cùng riêng dương đôi sắt để bị tràn tảo dương dục mục từ túc ải na mà giảng tiệt nóng chất lọ cái đấy nẹ chất ác rõ cái đây cá cái hót rộ bọc mốc ao dương ở đại kế dương dốt đáy tới từ tuột tiền kế cho đáy chỉ đầy chướng chỉ chướng mót chỉ mót đôi khi từng o một đách có đầy kế không miễn sầm pè sống nè na một kế mình ha này dây sống nè na on là vây tại đầy chương một dưỡng chiêng kế mà lại bong kết mở cho ôn thá và nó khó hủy trời bảo được cho nó ôn che chạm ca nghi rồi bỏ ở bọc giường đá rồi tê
បងសួរទៅប្អូនវិញមិនអីទេបងអូនចាំទាំងអស់បងកុំព្រួយកុំគិតទៅសូមទានឬស៊ីឈ្នួលឲ្យកម្លាំងគេប្រើវាថោកខ្លួនណាស់យើងនេះមិនមែនជាសត្វតិរិឆានគេវាយឯកើតវាយឯលិចដោយសត្វសុណកពេកទេឪពុកគាត់ទុកកំបិតព្រាឲ្យមួយដែលតើយើងទៅព្រួយអ្វីសពបើគ្រាន់តែចិញ្ចឹមជីវិតមួយប៉ុណ្ណោះបើយ៉ាងហ្នឹងអូនគិតការងារឪពុកទៅចោះឯប្អូនជាក្មេងមានប្រាជ្ញាក៏ប្ររពធ្វើចុចកើតយកទៅដាក់ត្រីបានដូចបំណងលុះថ្ងៃក្រោយកន្លងមកទៀតប្អូនអង្គុយគិតម្នាក់ឯងថាមិនចេញវាចាប្រាប់បងសោះឪពុកអញគាត់ចេះធ្វើចុចដាក់ត្រីប៉ុណ្ណោះឯសัตว์ឯទៀតគាត់ដាក់ចុចមិនបានឃើញថាប្រាជ្ញាគាត់នៅខ្សោយណាស់បើដូច្នោះតោងអញរកឧបាយនឹងធ្វើចុចដាក់សัตว์មរឹកមានសាច់ជ្រូកព្រៃឆ្លុះរមាំងជាដើមលុះគិតឃើញដូច្នោះហើយក៏និយាយប្រាប់បងយើងគិតទៅរកដាក់ចុចឯព្រៃវិញក្រែងបានជាប់ជ្រូកព្រៃឆ្លុះរមាំងជាសត្វធំមានសាច់ច្រើនបងក៏សុខចិត្តតាមប្អូនទាំងអស់ព្រោះយល់ឃើញថាប្អូនចេះចាំកិច្ចការរបស់ឪពុកពិតប្រាកដមែនហើយក៏បណ្ដាលគ្នាពីអ្នកបងប្អូនចូលទៅក្នុងព្រៃស្រោងជាទីរហោស្ថានទៅដល់ពាក់កណ្ដាលព្រៃបងស្រេកទឹកយ៉ាងខ្លាំងក៏និយាយប្រាប់ប្អូនថាប្អូនបងស្រេកទឹកណាស់រកទឹកឯណាផឹកបានអូនឆ្លើយថាកាលឪពុកយើងនៅរស់នៅឡើយបើដើរទៅទីណាដែលគ្មានទឹកគាត់តែងតែជីកដីត្រង់កន្លែងណាសើមយូរទៅចេញទឹកបានបើដូច្នេះបងជីកលោមើលជីកឯណាកើតបើអស់កម្លាំងយ៉ាងនេះបើដូច្នោះចាំដើរទៅខាងមុខបន្តិចទៀតក្រែងជួបប្រទះទឹកដើរបានបន្តិចទៅក៏ជួបប្រទះនឹងត្រពាំងមួយមានទឹកថ្លាពាសពេញដោយផ្កាយឈូកផ្លែឈូកបងប្អូនទាំងពីរនាក់ក៏នាំគ្នាងូតទឹកផឹកទឹកបេះផ្លែឈូកស៊ីតាមសបាយហើយក៏ទៅសម្រាកនៅក្បែរមាត់ត្រពាំងនោះមួយស្របក់លុះមានកម្លាំងល្មមនឹងដើរបន្តទៅមុខទៀតក៏នាំប្អូនដើរទៅដល់ព្រៃធំមួយឈ្មោះព្រៃហេមពៀនមិនដែលមានមនុស្សឯណាទៅដល់ទីនោះឡើយបានឃើញពួកសត្វមរឹកគាជាច្រើននៅអាស្រ័យក្នុងព្រៃនោះប្អូននិយាយនឹងបងថាបងយើងឈប់នៅក្នុងព្រៃនេះហើយមើលទៅព្រៃនេះសម្បូរសត្វមរឹកគាណាស់យើងគិតធ្វើដូច្នោះមួយនៅចុងឈើហើយខ្ញុំរកផ្ដៅមកធ្វើចុចដាក់សត្វទាំងនេះយកមកធ្វើជាចំណីអាហារ